ជំរាបសួរយាយតាអ៊ំពូមីងថ្ងៃហ្នឹងអ៊ំមកអានរឿងអ៊ំពីនំធំមួយឯស្ដាប់បាក់អមទាំងអស់គ្នាអ៊ំណានំអ៊ំមួយដំដំមាននំធំមួយដំដំមាននំធំមួយដំកាត់នំជា8ចំណែក1ចំណែកជារបស់យាយ1ចំណែកជារបស់តា1ចំណែកជារបស់ម៉ាក់ឯង1ចំណែកជាដកមកពុកមួយចំណែកជាដកមកមីងមួយចំណែកជារបស់ពូមីក៏សេះអូអូស្កមសេះស្កមចឹងណាតើវាអត់ទៅមានអីញ៉ាំទៀតមួយចំណែកជារបស់បងមួយចំណែកជារបស់ដំដំយាយតាម៉ែពុកមីងពូពីស្អាតនំបងនឹងដំដំយ៉ាងនំដែរសូមអរគុណពីអូនហេអូហេអូនគឺហេប្លុកអណ្ដំបញ្ញាគឺអូនហេអូជំរាបលាយាយតាអ៊ំពូមិញតអស់នេះអរគុណយាយតាអ៊ំពូមិញបាយជួបគ្នាដែរវីដេអូថ្ងៃក្រោយទៀត